្នាំងដើម្បីដែលខ្លោចគួរតែសម្អាតបែបណាទៅដូចថ្មីខាងក្រោមនេះយើងនឹងបង្ហាញអ្នកពីវិធីសម្អាតឆ្នាំងដែលខ្លោចឲ្យត្រឡប់មកសភាពដើមវិញនៅពេលដែលអ្នកមិនប្រយ័ត្នឲ្យដាំបាយដោះឆ្នាំងខ្លោចពិបាកលាងសម្អាតអ្នកអាចប្រើទឹកខ្មេះដើម្បីជួយអ្នកបានដំបូងអ្នកគួរតែចាក់ទឹកខ្មេះកន្លះចានចូលទៅក្នុងឆ្នាំងដែលខ្លោចនោះបន្ទាប់មកអ្នកអាចចាក់ទឹកចូលទៅក្នុងឆ្នាំងនោះផងដែរដោយចាក់ជិតពេញឆ្នាំងបន្ទាប់មកទៀតអ្នកអាចដាំវាឲ្យពុះចំនួនពី3ទៅ4នាទីក្រោយពេលដែលអ្នកដាំវាពុះរួចអ្នកអាចទុកចំនួន5នាទីប៉ុន្តែបើអ្នកមិនប្រញាប់ទេអ្នកអាចទុកយូរជាងនេះក៏បានដូចនេះក្រោយពេលដែលអ្នកចាក់ទឹកដែលដាំជាមួយនឹងទឹកខ្មេះនេះចោលអ្នកនឹងឃើញកន្លែងដែលខ្លោចនោះនឹងរបកជាផ្ទាំងចេញមកជាមិនខានឡើយអ្នកអាចសាកល្បងវិធីមួយនេះបាននោះអ្នកនឹងមិនចាំបាច់ចំណាយកម្លាំងច្រើនដើម្បីដុសសម្អាតឆ្នាំងនោះទេ